ហើយនេះគឺជាលទ្ធផលដែលយើងទទួលបានពីការបំលែងរូបភាពធម្មតារបស់យើងឲ្យទៅជាលក្ខណៈតុក្កតាស៊ូតបែបនេះអញ្ចឹងទេយើងអាចធ្វើបានតាមទូរស័ព្ទដៃរបស់យើងងាយៗស្រួលៗសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកចែកម្លែកបងប្អូនអរគ្នាពីកម្មវិធីមួយដែលយើងអាចធ្វើការបំលែងរូបភាពធម្មតារបស់យើងឲ្យទៅជារូបភាពតុក្កតាប្លែកៗជូតបែបនេះបាទអញ្ចឹងយើងអាចធ្វើបាននៅលើទូរស័ព្ទដៃរបស់យើងបាទកុំឲ្យខាតពេលយូរយើងទៅមើលពីរបៀបធ្វើតែម្ដងជំហានដំបូងយើងត្រូវចូលទៅកាន់ Play Store ឬក៏ App Store ដើម្បីធ្វើការដំឡើងកម្មវិធីមួយដែលមានឈ្មោះថា TuneMe បាទអញ្ចឹងខ្ញុំប្រើទូរស័ព្ទដៃ Android ចូលទៅតាម Play Store ហើយធ្វើការ search រកពាក្យថា TuneMe បាទតបមកយើងនឹងឃើញនៅ app មួយនេះបាទកម្មវិធីមួយនេះយើងធ្វើការដំឡើងវាមិនពេញរៀបរយមកបាទបន្ទាប់ពីពេញហើយយើងចុចទៅលើពាក្យថា Open បាទចុច Lightning មកបាទបន្ទាប់មកវាចេញមកបែបនេះយើងចុចខ្វែងមកបាទចុចខ្វែងមកតមកវាចេញមកនៅផ្ទាំងគំរូដែលជា style នៅក្នុងកម្មវិធីមួយនេះគឺយើងធ្វើការជ្រើសរើស style មួយមកយើងឆ្លាញ់មួយណាយើងជ្រើសរើសយកមួយនឹងមកបាទអូខេវាមាន style free ហើយនិង style ad free បាទយើងមើលទៅពាក្យថា pro នេះគឺ ad free ទេបាទសម្រាប់ style free យើងមើលទៅវាអត់មានពាក្យថា pro ទេបាទអូខេចឹងខ្ញុំឧទាហរណ៍មួយបាទយើងរូបមួយនេះបាទចុចលើរូបនឹងមកបាទតមកយើងជ្រើសរើសយករូបភាពយើងចូលមកអូខេយើងចុចយ៉ាងមកបាទតមកទៀតយើងចុចសញ្ញាព្រួយនេះហើយធ្វើការរងចាំវាធ្វើការ generate ឲ្យបាទអូខេរងចាំបន្តិចវាពេញហើយអូខេបន្ទាប់ពីពេញហើយយើងធ្វើការជ្រើសរើសយកទៅបាទអូខេយើងចង់បានមួយណាអូខេខ្ញុំចង់យកមួយនេះបាទយើងយកមកអូខេរងចាំតិចទៀតមកហើយបាទអញ្ចឹងយើងចុចខ្វែងទៀតទៅបាទហើយកម្មវិធីនេះមានពាណិជ្ជកម្មបាទកម្មវិធី free យើងអាចចុចពាណិជ្ជកម្មចេញទៅបាទចេញមកបែបនេះបាទយើងដើម្បីធ្វើការ download បានយើងចុចកន្លែង 3 នេះ3នេះហើយចុច save បាទហើយបន្ទាប់មកយើងចុចពាក្យថា download នេះបាទប៉ុន្តែវាមាននៅlogo របស់កម្មវិធីមួយនេះបាទអញ្ចឹងយើងចង់អត់កុំឲ្យមាន logo យើងធ្វើការទិញ license មកគេបាទប៉ុន្តែយើងមានវិធីសាស្ត្រមួយទៀតដើម្បីធ្វើការកាត់ logo នេះចេញបាទអញ្ចឹងបងប្អូនអាចជាយល់ហើយដើម្បីធ្វើការកាត់យើងធ្វើបែបម៉េចបាទអូខេអញ្ចឹងយើងចេញ download មកបាទនឹងវានឹង save ទៅកាន់ទូរស័ព្ទរបស់យើងហើយបាទអូខេឥឡូវយើងថយមកក្រោយពេញដើម្បីរករូបភាពផ្សេងទៀតអូបាទរកstyle ផ្សេងទៀតយើងរកមើលទៅយើងឆ្លាញ់មួយណាយើងជ្រើសរើសយកមួយហ្នឹងទៅបាទហើយអត់មានអីច្រើនទេគឺមានតែប៉ុណ្ណឹងទេបើសិនយើងចូលចិត្ត style មួយណាយើងយក style មួយហ្នឹងហើយធ្វើដូចមិញទៅបាទហើយសម្រាប់ការកាត់ដាច់ logo គឺបងប្អូនអាចនឹងធ្វើបានខ្លួនឯងហើយបាទអូខេអរគុណច្រើនមកការទស្សនាវីដេអូរបស់ខ្ញុំអូខេបាយបាយ